សេនាគតិជនជិតអេមេត្រីសំដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យกระทรวงស្ថានបណ្ឌពែពន់រួមគ្នាធ្វើសកម្មភាពឲ្យបានផលពន់តំណវត្តធរជាតិចាប់ពីខែមីនាដល់ពេលចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដើម្បីលើកកម្ពស់ដំណ ্লাই វត្តធរខ្មែរ សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានណែនាំក្រសួងស្ថាប័នរបស់រដ្ឋទាំងនៅថ្នាក់ជាតិនិងក្រមជាតិឲ្យរួមគ្នាធ្វើសកម្មភាពឲ្យបានផុសផុលពាក់ព័ន្ធនឹងវប្បធម៌ជាតិចាប់ពីខែមីនាដល់ពេលចូលឆ្នាំថ្មីប្រពៃណីជាតិដើម្បីលើកកម្ពស់តម្លៃវប្បធម៌ខ្មែរក្នុងសារាចរស្ដីពីការរៀបចំទិវាវប្បធម៌ជាតិ3មីនាលើកទី26ឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតបានគូសរំលឹកថាទិវាវប្បធម៌ជាតិគឺជាទិវាដ៏មានសារៈសំខាន់មួយសម្រាប់ប្រជាជាតិកម្ពុជា ដើម្បីរំលឹកដល់គុណលោកបការៈបុព្វបារមីគ្រប់ចំនួនដែលបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តបញ្ញាសမာណីនិងអាយុជីវិតក្នុងការបង្កើតថែរាសានិងការពារសម្បត្តិវប្បធម៌ដ៏សម្បូរបែបនិងមានតម្លៃมันអាចកាត់ថ្លៃបានបន្សល់ទុកមកដល់កូនចៅជំនាន់ក្រោយសម្តេចតេជោនាយករដ្ឋមន្ត្រីបានបញ្ធាំថាទិវាវប្បធម៌ជាតិក៏ជាឱកាសដ៏មានតម្លៃដើម្បីចូលរួមបំផុសនៅមនស្សការស្រឡាញ់សិល្បៈវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងកេរដំណែលដូនតាជាច្រើនទៀត ដែលជិដួងប្រឡឹងនិងអតសញ្ញាណជាតិសម្រាប់ប្រជាជនខ្មែរគ្រប់រូបក្នុងកោបំងធានីឲ្យបាននូវការអភិរក្សនិងអភិវឌ្ឍវប្បធម៌ប្រកបដោយជីរភាពនិងបរិយាប័នស្របតាមគោលនយោបាយជាតិស្ដីពីវិស័យវប្បធម៌និងកម្មវិធីគោលនយោបាយរបស់រដ្ឋាភិបាល ជាពិសេសយុវតសាសបញ្ញកោនដំណាក់កាលទី1របស់រដ្ឋរដ្ឋថាបិបាននីតិកាទី7នៃរដ្ឋសភាសម្តេចថាបតីហ៊ុនម៉ាណែតក៏បានគូបញ្ជាក់ដែរថាការរៀបចំទិវាវប្បធម៌ជាតិ3មីនាលើកទី26ឆ្នាំ2024ដោយបន្តរិះសាប្រធានបတ်យុវជនដើម្បីវប្បធម៌ជាតិធ្វើឡើងក្នុងគោលបំណងជំរុញទឹកចិត្តប្រជាជនខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសយុវជនបន្តវិញឲ្យចូលរួមកាន់តែសកម្មថែមទៀតក្នុងសកម្មភាពវប្បធម៌ជាតិដូចនេះ លើកកំពស់ស្មារតីមាតុណភិបជាតមនស្សការស្នេហាជាតិភៀបជាម្ចាស់នៃគេដំណើរវប្បធម៌និងភៀបជាបុរដ្ឋក្នុងសង្គមដែលមានអាយុធខខ្ពស់ប្រកបដោយសិលធម៌សមត្ថភាពនិងបរិយាប័ន្នដោយបំផុសឲ្យប្រជាជនខ្មែរគ្រប់រូបចូលរួមជាកម្លាំងចលករក្នុងកិច្ចអភិរក្សលើកស្ទួយនិងអភិវឌ្ឍវប្បធម៌ជាតិរួមទាំងវប្បធម៌ចម្រុះរបស់សហគមន៍ជនជាតិដើមភាគតិចនៅកម្ពុជាឲ្យបានឋិតធិគង់វង្សរိတ်ចម្រើនដោយមិនប្រកាន់នៅនិន្នាការនយោបាយជំនឿអាសាសន៍ ពោសម្បល់នឹងជាតិពន្ធុ បង្កើតការយល់ដឹងអំពីតម្លៃដ៏មហាសាលនៃសម្បត្តិវប្បធម៌ជាតិដ៏សម្បូរបែបដែលជាប្រភពមិនចេះរីងស្ងួតសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចីរភាពតាមរយៈការបង្កើតសិក្ខាសាលានិងផលិតផលវប្បធម៌ថ្មីៗក្នុងគោលដៅពាណិជ្ជកម្មនិងទេសចរដែលរួមចំណែកដល់ការបង្កើតការងារឲ្យកាន់តែច្រើនដែលជួយបង្កើនប្រាក់ចំណូលក្នុងរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនយើងលក្ខទឹកចិត្តដ៏ស្មារតីសហក្រិនភាពនិងការបង្កើតការងារផ្ទៃសិល្បៈវប្បធម៌នៅក្នុងចំណោមយុវជនកម្ពុជា ដើម្បីគាំទ្រដល់កាអភិវឌ្ឍន៍ សហកម្មវប្បធនក្នុងឆ្នៃប្រដិតដែលជាសក្តានុពលមួយនៃប្រភពកម្ណើនសេដ្ឋកិច្ចកលឹះនឹងថ្មីៗជាពិសេសតាមរយៈការផ្តល់ឱកាសដល់យុវជនមកពីក្រូសារក្រៃក្រក្នុងក្នុងគបបំណងគ្រូសារងាររងហានិភ័យដើម្បីតទៅបាននឹងការបណ្ដុះបណ្ដាលចំណេះវិជ្ជាជីវៈឌុនតាធានាឲ្យបាននឹងការផ្ទេជំនេះដឹងនិងជំនាញប្របិន័យដល់យុវជនចំនួនច្រើនលឹកកំពពៀវជាឆ្នៃប្រដិតនឹងនវានុវត្តន៍នៅក្នុងការងារអភិវឌ្ឍសិល្បៈវប្បធម៌ដោយប្រើប្រាស់បច្ចេកវិទ្យា ជាថលប្រមជាមួយនឹងគណនិតបដួយផ្ដាំថ្មីថ្មីដើម្បីបង្កើនភាពតេទៀងនិងផ្ដល់ភាពងស្រួលដល់ការចូលរួមក្នុងសកម្មភាពវប្បធម៌សម្រាប់សាធារណជនទូទៅជាពិសេសកុមារយុវជនស្ត្រីមនុស្សចាស់និងជនមានពិការភាពក្រោមទិសស្លោកសិល្បៈវប្បធម៌សម្រាប់យើងទាំងអស់គ្នា លើកស្ទួយកិច្ចសហប្រតិបត្តិការវប្បធម៌ក្នុង ਸਮ រដីកសាងស្ពានភ្ជាប់ទំនាក់ទំនងពីសង្គមមួយទៅសង្គមមួយពីប្រជាជាតិមួយទៅប្រជាជាតិមួយពីប្រទេសមួយទៅប្រទេសមួយក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងនៃការគ ੁਰ ុខ្នាតទៅវិញទៅមកដែលនាំមកនូវសាមគ្គីភាពមិត្តភាពសក្ដិដំរុញរូម៉ានីនិងសន្តិភាពសម្តេចតាប៉ាដៃនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតបានដាក់ការណែនាំសមត្ថភាពមួយចំនួនទៅដល់ក្រសួងស្ថាប័នរបរដ្ឋទាំងផ្នែកជាតិនិងផ្នែកក្រៅជាតិដើម្បីរៀបចំទីវិវាវប្បធម៌ កាលពីថ្ងៃ3មីនាលើកទី26ឆ្នាំ2024នេះឲ្យបានកាន់តៃទូលុំទូលីការណែនាំនោះមានដូចតទៅ ទីមួយពេលវេលាសម្រាប់ប្រារព្ធពិធីវប្បធម៌ចិត្តលើកទី26គឺត្រូវបានកំណត់យកចន្លោះចាប់ពីថ្ងៃទី3ខែមីនារហូតដល់ពិធីបន់ជោឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងនេះក្រសួងសถาบันអង្គភាពនិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវរៀបចំកម្មវិធីនិងសកម្មភាពគាំទ្រនានាដើម្បីប្រារព្ធពិធីវប្បធម៌ចិត្តលើកទី26ទាំងនៅទីតាំងផ្ទាល់និងឬនៅលើបណ្ដាញសង្គមទៅតាមពេលវេលាសមរម្យណាមួយនៅក្នុងរយៈពេលដែលបានកំណត់នេះ ទីភិក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវរៀបចំឯកសារពាក្យពន់ដើម្បីខោសនាផ្សព្វផ្សាយអំពីទេវវប្បធម៌ជាតិឲ្យកត្រូវណែនាំដល់អញ្ញាធរជាតិអប្សរាអញ្ញាធរជាតិព្រះវិហារអញ្ញាធរជាតិសម្បុរប្រិគុកគ្រប់មន្តីវប្បធម៌និងវិចិត្រសិល្បៈរាជធានីខេត្តឲ្យរៀបចំផ្សព្វផ្សាយសមត្ថផលការងារសំខាន់ៗពាក្យពន់កាអភិរិយការលើកស្ទួយនិងកាអភិវពប្រកបដោយចីរភាពនៅក្នុងដំបានបេតិកភណ្ឌពិភពលោកនិងរមណីដ្ឋានវប្បធម៌នានារួមទាំងកម្មវិធីផ្សេងៗទៀតដើម្បីអបរំទី វាវប្បធម៌ជាតិនៅមូលដ្ឋានរបស់ខ្លួនតន្តឹមគ្នានេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការជាមួយបੰដាក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ក្រោមជាតិអង្ការសមាគមសហគមន៍និងវិស័យឯកជនដែលក compong ប្រតិបត្តិការនៅក្នុងវិស័យវប្បធម៌ដើម្បីរួមគ្នាធ្វើការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យបានទូលំទូលាយនៅក្នុងរយៈពេលនេះផងដែរ ទី3กระทรวงប៉ដាមីនត្រូវណែនាំដល់បណ្ដាញសាប៉ដាមីនគ្រប់ប្រភេទរបស់រដ្ឋនិកជនទាំងអស់ចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅក្នុងសាសកម្មភាពពាក់ព័ន្ធនឹងការអប់រំទីវិវវប្បធម៌ចិត្ត ទី4ក្រសួងអប់រំយុវជននិងកីឡានិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការផ្សព្វផ្សាយវប្បធម៌ជាតិនិងខ្លឹមសារទិវាវប្បធម៌ជាតិដល់សាសនិកព្រមទាំងបំផុសឲ្យមានសកម្មភាពបង្ហាញនិងប្រតិបត្តិប្របិញ្ញៃទំលียมទំលាប់នឹងវប្បធម៌ជាតិនៅតាមគ្រឹះស្ថានសិក្សាអប់រំរដ្ឋនិងឯកជនទី5ក្រសួងទេសចរត្រូវផ្សព្វផ្សាយវប្បធម៌ជាតិនិងខ្លឹមសារទិវាវប្បធម៌ជាតិដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិតាមរយៈទីព្រះនាយទេសចរប្រតិបត្តិកោទេសចររមណីយដ្ឋានទេសចរ ជាសន្តាគារផ្ទះសម្ណៈនិងផោជានិទានគ្រប់ប្រភេទពិសេសស្របតាមកម្មវិធីទេសនាស៊ីមរិបឆ្នាំ2024 ទី6ក្រសួងការបរទេសនៅសហប្រតបត្តិការអន្តរជាតិត្រូវណែនាំដល់គ្រប់ស្ថានឯកអគ្គរដ្ឋទូតស្ថានអគ្គកុងស៊ុលស្ថានកុងស៊ុលកិត្តិយសនៃប្រារិទ្ធជនាចក្រកម្ពុជាប្រចាំនៅបរទេសនិងសហគមន៍ខ្មែរនៅបរទេសឲ្យចូលរួមរៀបចំកម្មវិធីនិងសកម្មភាពនានាដើម្បីប្ររពោទិវាវត្តបទហោជាតាំងនៅទីតាំងផ្ទាល់តាមបណ្ដាញសង្គមនិងឬតាមមធ្យោបាយផ្សេងៗទៀត ទី7กระทรวงធម្មការនឹងសាសនាត្រូវបំផុសចលនាព្រះសង្ឃនឹងគ្រប់សាសនិកឲ្យរៀបចំកម្មវិធីនិងសកម្មភាពនេះនេះដើម្បីផ្សព្វផ្សាយវប្បធម៌ជាតិនិងខ្លឹមសារទីវិវវប្បធម៌ជាតិតាមទីវត្តអារាមវិហាសាសនាមណ្ឌលវិបស្សនានិងទីសការៈផ្សេងផ្សេងទី8กระทรวงមហាផ្ទៃនិងกระทรวงកាពីចិតត្រូវណែនាំទៅអង្គភាពមូលដ្ឋានដើម្បីរក្សាសន្តិសុខនិងសន្តិបភពសាធារណៈក្នុងឱកាសប្រារព្ធទីវិវវប្បធម៌ជាតិលើកទី26ឲ្យមានប្រសិទ្ធភាពនិងស្មារតីទទួល គាត់ត្រើកពោះ ទី9រដ្ឋបាលរាជធានីខេត្តត្រូវចូលរួមជួយឧបត្ថម្ភកម្មទ្ររដំណទីវប្បធម៌នៅវិចិត្រសាលបៈដើម្បីអាចរៀបចំកម្មវិធីនិងសកម្មភាពផ្សព្វផ្សាយវប្បធម៌នៅក្នុងដែនដីរបស់ខ្លួនដែលបដោតលើការអប់រំមហាជនជាពិសេសយុវជនឲ្យមានស្មារតីកាន់តែមុតមមថែមទៀតនៅក្នុងការចូលរួមថែរក្សាការពារលើកស្ទួយនិងអភិវឌ្ឍវប្បធម៌ជាតិព្រមទាំងរៀបចំចងប៉តាពាក្យស្លោកតាមទីសាធារណៈនិងការបិទគំនូសផ្សាយវប្បធម៌នៅតាមទីតាំងសំខាន់ៗក្នុងដែនរដ្ឋបាលរាជធានីខេត្ត រដ្ឋប벌ខ្លួនទី10ក្របក្រសួងស្ថាប័នអង្គភាពរដ្ឋបាលធនាកម្មជាតិសាលារៀនរោងចក្រសហគ្រាសគេហដ្ឋាននិងសហគមន៍ខ្មែរនៅបរទេសចូលរួមប្រារព្ធនិងអបអរទិវាវប្បធម៌ជាតិតាមមុខវិជ្ជាផ្សេងៗដែលមានដោយជៀការលើកតុងជាតិតុងឈូលាបដាពាក្យស្លោកគំនូសផ្សាយសិល្បៈវប្បធម៌និងរិសុកម្មភាពសំរុំនីតិនៅទីតាំងរបស់ខ្លួនក៏ដូចជាតាមបណ្ដាញសង្គម ទី11អ្នកចូលរួមកម្មវិធីនឹងសកម្មភាពស្បផ្សាយដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍ទិវាវប្បធម៌ជាតិត្រូវឆ្លៀកពាក្យសំរំតាមបាយប្របីនៃជាតិ